បៃដាណូអែលឬសាន់តាក្លូសបៃដាណូអែលឬតាណូអែលតាសាន់តាក្លូសគាត់គឺជាអ្នកដែលចែកអំណោយទៅឲ្យកូនក្មេងៗណាដែលស្លូតបូតត្រឹមត្រូវនៅក្នុងរាត្រីថ្ងៃទី24ចូលថ្ងៃទី25ខែធ្នូគឺជាថ្ងៃណូអែលតាណូអែលគាត់រស់នៅតំបន់ផ្នែកខាងជើងនៃផែនដីរាប់ដណ្ដោតទៅដោយព្រិលនិងដើរចែកអំណោយដល់ក្មេងៗគាត់មានយានជំនិះមួយដែលអាចហោះបាននិងចូលចែកអំណោយតាមបំពង់ផ្សែងនៃចង្ក្រានកម្ដៅតាមផ្ទះនីមួយៗអំណោយមានដូចជាស្ករគ្រាប់និងរបស់ក្មេងលេងផ្សេងៗរឿងរបស់បៃដាណូអែលតាណូអែលឬតាសាន់តាក្លូសបុព្វជិតនីកូឡាសគឺជាតាណូអែលដែលលោកបានរស់នៅកន្លែងមួយដែលមានឈ្មោះថាមីរ៉ានៅក្នុងសតវត្សទី4ឥឡូវគេហៅថាទូគីគាត់គឺជាបុរសអ្នកមានម្នាក់ពីព្រោះឪពុកម្ដាយរបស់គាត់បានស្លាប់ចោលគាត់តាំងពីគាត់នៅក្មេងហើយបានបន្សល់ទុកទ្រព្យសម្បត្តិយ៉ាងច្រើនសម្រាប់គាត់លោកនីកូឡាសគឺជាបុរសដែលមានចិត្តល្អនិងមានកេរ្តិ៍ឈ្មោះនៅក្នុងការជួយដល់ជនក្រីក្រនិងផ្ដល់អំណោយស្ងាត់ស្ងាត់ដល់អ្នកដែលត្រូវការវាដំណើររឿងបុរសក្រីក្រម្នាក់ដែលមានកូនស្រី3នាក់ដើម្បីឲ្យកូនស្រីរបស់គាត់រៀបការជាមួយនឹងប្តីដែលល្អនិងមានកិត្តិយសគាត់ត្រូវចំណាយប្រាក់បង់ទៅឲ្យខាងប្រុសជាថ្លៃអាពាហ៍ពិពាហ៍នៅថ្ងៃមង្គលការតែគាត់គ្មានប្រាក់នោះទេទាំង3លើកនៃមង្គលការកូនស្រីបុរសក្រីក្រនីកូឡាសបានដាក់កញ្ចប់មាសនៅក្នុងស្រោមជើងទម្លាក់ទៅតាមបំពង់ផ្សែងនៃកន្លែងដុតអុសកម្ដៅនៅក្នុងផ្ទះមានន័យថាកូនស្រីរបស់គាត់បានរៀបការនិងគេចផុតពីទាសករហើយពីពុកនៃគ្រួសារក្រីក្រគាត់បានបដិញ្ញាចិត្តថានឹងរកឲ្យឃើញនៅមនុស្សដែលបានឲ្យប្រាក់ទៅគាត់គាត់បានលាក់ខ្លួននៅក្នុងបំពង់ផ្សែងជារៀងរាល់ល្ងាចរហូតដល់គាត់ចាប់ខ្លួននីកូឡាសជាមួយនឹងកាបូបរបស់គាត់ហើយនៅពេលដែលនរណាម្នាក់ទទួលបានកាដូសម្ងាត់ត្រូវបានគេគិតថាគឺជារបស់នីកូឡាសលោកនីកូឡាសមិនត្រឹមតែជាពួកបរិសុទ្ធនៃកូនក្មេងប៉ុណ្ណោះទេគាត់ក៏ជាអ្នកជួយដល់អ្នកជិះទូកផងដែររឿងរ៉ាវមួយដែលប្រាប់ពីការជួយនាវិកមួយចំនួនដែលត្រូវបានជួបនៅក្នុងព្យុះដ៏គួរឲ្យភ័យខ្លាចមួយនៅឯឆ្នេរសមុទ្រនៃប្រទេសទូគីព្យុះកំពុងតែបក់បោកយ៉ាងខ្លាំងរួមទាំងផ្គរលាន់រន្ទះនៅជុំវិញពួកគេហើយបរិសុទ្ធទាំងអស់ភ័យខ្លាចយ៉ាងខ្លាំងថាកប៉ាល់របស់ពួកគេនៅត្រូវលិចក្រោមរលកធំនៃព្យុះនេះនៅពេលនោះពួកគេបានអធិដ្ឋានសូមឲ្យនីកូឡាសជួយព្រមពេចនោះគាត់ក៏បានឈរនៅលើនាវានៅមុខរបស់ពួកគេលោកបានបញ្ជាឲ្យទឹកសមុទ្រស្ងប់ស្ងៀមហើយខ្យល់ព្យុះឈប់បក់បោកហើយពួកគេអាចបើកទូករបស់ពួកគេដោយសមត្ថភាពទៅកំពង់ផែលោកនីកូឡាសត្រូវបានគេនិរទេសចេញពីមីរ៉ាហើយក្រោយមកត្រូវបានគេចាប់ដាក់គុកនៅក្នុងអំឡុងពេលធ្វើទុកបុកម្នេញដោយអធិរាជគ្មាននរណាម្នាក់ដឹងច្បាស់នៅពេលដែលគាត់ស្លាប់នោះទេប៉ុន្តែនៅថ្ងៃទី6ខែធ្នូក្នុងឆ្នាំ345ឬ352នៅឆ្នាំ1087ឆ្អឹងរបស់គាត់ត្រូវបានគេលួចពីទូគីដោយពួកអ្នកជំនួញនៅថ្ងៃបុណ្យនីកូឡាសគឺថ្ងៃទី6ខែធ្នូអ្នកវឹករបស់បារីនៅតែតាំងរូបសំណាក់របស់គាត់នៅពេលដែលចេញទៅសមុទ្រម្ដងការធ្វើដូច្នេះគឺដើម្បីឲ្យគាត់អាចផ្ដល់នូវពរជ័យ
និងជួយថែរក្សានៅតាមផ្លូវទឹកនិងដើម្បីផ្ដល់ឲ្យពួកគេនៅការធ្វើដំណើរប្រកបដោយសុវត្ថិភាពពេញមួយឆ្នាំចំណែកឯប្រទេសអង់គ្លេសបានយកបុណ្យនេះមកប្រារព្ធនៅឆ្នាំ1850ខណៈប្រទេសបារាំងបាននៅស្មោះស្ម័គ្រទៅនឹងទំនៀមទម្លាប់នៃតួអង្គលោកតាណូអែលរបស់ខ្លួនតែពិធីបុណ្យបានចាប់ផ្ដើមមានប្រជាប្រិយភាពខ្លាំងនៅក្រោយសង្គ្រាមលោកលើកទី2បន្ទាប់ពីកងទ័ពអាមេរិកចូលមកជួយបណ្ដេញអាល្លឺម៉ង់ចេញពីប្រទេស